អឺយើងថាកដៅហ្នឹងនេះនឹងនេះទៅជាអីបើជឿនៅស្វាយរឿងព្រៃវិញក្រៅងប់សុខសប្បាយបងប្អូនសោកបាទហើយអត់លឹកស្រុកលឹកអីហ៎ហើយកញ្ញារ៉ាប៊ីស្អាតទេស្អាតតែចឹងប៉ះខ្លួនអត់អកហើយសំគ្នាអត់ជូនឥឡូវពាក់មីគេគាត់ចឹងនិយាយពាក្យប៉ັດខ្ញុំដឹងថាមិនអីទេចាពាក់មីហើយនឹងប៉ែនចម្រុងមួយណាសំមួយរ៉ាប៊ីជាងប៉ែនចម្រុងអូយណាតាថាម៉េចបងនៅណាគេចិត្តញ៉ៃតែជាការពិតណាឥឡូវពាក់មីហ្នឹងចម្រុងពីណាស្អាតជាងយ៉ាចម្រុងពាក់មីជាមួយបងព្រះសវត្តសវត្តថាម៉េចបណ្ដោយទៅអ្នកណាក៏គេថាម៉ែគាត់ជាងគេចុះពាក់មីមួយឆ្កែណាស្អាតជាងយ៉ាអូយអាចជិះមួយឆ្កែទៅជិះមួយឆ្កែខ្ញុំឆ្កែអត់និយាយឆ្កែទៅជិះໃຫຍ່តែបាយអាចឆ្កែខ្ញុំស្ញាណែខ្ញុំចង់ប្រាប់គាត់ដល់គ្នាបងគាត់នេះមិនពាក់មីណាគាត់តែមុខដូចគាត់តែជះខ្ញុំហើយអីចាជះឆ្កែទៀតឆ្កែបាទហ្នឹងលឹកហ៎ទៅទុកបាទហ៎ខាងនេះអីឆ្កែជិះអង់គ្លេសឆ្កែនេះតែពីអត់ទេបើជួឆ្កែទៅថាមានឆ្កែជិះសាប់អង់គ្លេសខ្ញុំតែនិយាយភាសាឆ្កែមកមកអោអ ឺមកខ្លួនណាហៅឆ្កែចឹងមិនមិនមិនទៅហៅឆ្កែមើលហេហេខ្ញុំប្រាប់ពីព្រោះប្រទេសហៅឆ្កែហេឆ្កែដំណាឆ្កែវាចេះទេហៅមិនអត់ចេះហៅមកភ្លើងមកចង់ធ្វើមនុស្សហេហេណាឃើញមកអត់គេមកអូឆ្កែពីស្ពែសាប់បញ្ជើកៃណាអូចុះឆ្កែស្មាឥឡូវគេមានលុយឥឡូវខ្ញុំចង់ប្រាប់បងប្អូនថាឆ្កែចាយលុយគាត់ជាកញ្ចះខ្ញុំដាច់សាច់មួយខែមួយខែខ្ញុំឲ្យលុយ50ដុល្លារគាត់ដល់ជូនផ្ទះបោកកៅលាងចានដាំបាយឲ្យជូនជើងតែអត់អាចធ្វើឲ្យសំអាតខ្ជិលនោះខ្ជិលក្នុងរឿង00ក្នុងរឿង007ឯងនៅក្រៅបានកញ្ចះទេគេចាក់បាត់អីមុនភ្លេចសួរអ្នកចាក់ចម្រៀងនេះខ្ញុំសាច់ខ្ញុំចាក់ស្របចាក់ចុះតែឡើយចង់ប្រាប់អាមេរិកកាំងផាល់ពីហ្នឹងឡើយគាត់ជាជប៉ុនមកតាមីអឺសាក់ភ្លេងដំបងសាក់ភ្លេងដំបងនេះមើលចាំគ្នាមែននេះសាក់មើលសើមើលទៅចាត់ចាត់ចំដោយដោយយ៉ាងអូយ៉ាងឯងញ៉ាំនឹងឯងកោបងអេអេអេជិះនេះមកញ៉ៃជួនស្រីក្បត់ប្រុសក៏ជួនប្រុសក្បត់ស្រីយំតាម Facebook លេខនាំអាដៃការស្រឡាញ់គ្នាដបងល្អល្អអើងសឹងអីកុំលើកគ្នាខាងមុខខ្លៃតែមិនដែរបាយអីសោកខ្ញុំខ្លាចអ្នកនេះអេថ្ងៃមួយថ្ងៃដែរញ៉ៃតែស្រីមកអត់ប្រាប់ដូចក្បៃអត់មើលខ្លួនជិះជិះជិះអូក្ដីស្នេហ៍យើងយកឆ្កែមកហូបគេគួកាំងតែបំរាស់ដីសាវ៉ាបើសិនជាបានមកមិនដឹងភ្នំប៉ិនណាទនាងមកជីវ៉ាសើចច្រើនយើងយល់ថាភីគេកាយលើបើសិនជាអូនកដៅមកនៅអង្គុយព្រមសមោចវាលឿនវៃហើយតែទត់ឲ្យងាប់មិនថាអូនជាប់មិនស្រឡាញ់លុំលុំណាណាស់ប្រយ័ត្នណាស់ខ្លៃទៅស្គាល់គ្នាដំបូងវិញតែធ្វើមកចាប់ដៃទៅស្គាល់ច្រើនថ្ងៃបើចាប់ដល់អីផ្សឹងបើសិនជាអូនប្រឹងអានឹងអត់ផុតពីអាណាទេបងអាយ៉ាណាទៅយកស្រីដល់មុខមុនអាយ៉ាក្បាលអូស្នេហ៍
តទៅអូនកុំគិតច្រើនអីកុំទេកាត់ទុកប្រខន់តែប្តីមានស្រីសុខតែប្តីមានប្រុសអានឹងសំភេកហីបលែងអស់ម្ដាយចាំមើលកំផើតដល់ណាប្រខោចេញទួយឲ្យគាត់ធ្វើបន្តប្រខោចដល់ក៏អានឹងចាំចែកធ្វើគ្នាហើយគូគាត់ថាមើលគំរូពាក់មីគេស្រឡាញ់ប្រពន្ធងំមិនដូចអាចចម្រុងអាក្រក់ខ្លួនសាប់ព្រៀនមកអីបងប្អូនណាបរោមណងបុជីបានសើចច្រើនធៀបជុំបរោអបានចម្រុងHey, so what happened? All your problems, I get money.